សួស្តីពុកម៉ែបងប្អូនលោកអ្នកគ្នាតោះរីករាយនឹងការប្រម៉ូសិនបុណ្យចូលឆ្នាំខ្មែរខាងមុខនេះណាការប្រម៉ូសិននេះគឺមានចាប់ពីថ្ងៃ1ខែ4រហូតដល់ថ្ងៃទី11ខែ4ដូចគ្នាដែរហើយខាងខ្ញុំដូចមានរវ៉ាន់ដូចក្នុងរូបចឹងមានគប់ម៉ូតគប់ម៉ាកណាក៏ស៊ូមូក៏ស៊ូត8តែចងហើយឬមួយក៏មិនទាន់ចងជពៀងវិញមានគ្រប់ម៉ូតតែម្ដងមានច្រើនម៉ូតហើយក៏ស៊ូក៏មានកម្រាស់ចាប់ពី1មីលីកន្លះរហូតដល់ចុះទៅក្រោម 0.55 ផងដែរមានស្បែកខ្សែចងក៏ស៊ូបតងឆក់កាយជពៀងខ្ចៅពណ៌ហើយសេរីដងកំងហើយនឹងដងពណ៌អីគ្រប់ម៉ូតផងដែរណាហ្នឹងហើយរស់រាន់ឡើងបងប្អូនការបញ្ចុះតម្លៃដល់ 10% រៀងច្រើនដែរណាទាំងតម្លៃរីទាំងតម្លៃដុំអញ្ចឹងវឺតៗឡើងបងប្អូនអរគុណច្រើន